អ្វីដែលអ្នកអាចសុបិនបានគឺអ្នកអាចធ្វើបាននេះគឺជាសម្ដីរបស់លោក Walt Disney ថ្ងៃទី9ខែមីនាឆ្នាំ2019គឺជាវេទិកាទី27និយាយអំពីភាពជាអ្នកមានកំពូលរបស់លោក Walt Disney ស្ថាបនិកក្រុមហ៊ុន Walt Disney ដែលជាអាណាចក្រសួនកំសាន្តនិងខ្សែភាពយន្តដ៏ល្បីល្បាញក្នុងលោកវេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលលីដិងនិងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Walt Disney មានដូចជាទី1ផ្ដោតលើកេរ្តិ៍ឈ្មោះរបស់អ្នកកេរ្តិ៍ឈ្មោះគឺជាអ្វីដែលគ្មានទីបញ្ចប់នឹងគឺជាអ្វីដែលអាចបន្តអភិវឌ្ឍបន្ថែមបានជានិច្ច Disney គឺជាមេគំនិតនៃការងារគ្រប់គ្រងនិងជាមនុស្សទី1ក្នុងការកសាងកេរ្តិ៍ឈ្មោះក្រុមហ៊ុនហើយនិងផលិតផលរបស់ក្រុមហ៊ុនគាត់តែងតែគិតពីកេរ្តិ៍ឈ្មោះក្រុមហ៊ុនគិតពីការបង្កើតស្តង់ដារឧស្សាហកម្មថ្មីៗនិងលទ្ធភាពទាញយកផលចំណេញពីកេរ្តិ៍ឈ្មោះរបស់គាត់គ្រប់ពេលដែលគាត់អាចធ្វើទៅបានគាត់តែងតែពង្រីកឱកាសដើម្បីអភិវឌ្ឍកេរ្តិ៍ឈ្មោះក្រុមហ៊ុនរបស់គាត់ជានិច្ចទី2បំពេញក្តីសុបិនរបស់អ្នកអ្នកនឹងឈានដល់ចំណុចកំពូលមួយប្រសិនបើមិនធ្វើការដើម្បីប្រាក់ Disney និយាយថាគ្មានអ្វីមួយដែលមនុស្សមិនអាចធ្វើបាននោះទេបើពួកគេដឹងអំពីអាថ៌កំបាំងនៃការធ្វើឲ្យក្តីសុបិនផ្លាយជាការពិតការចង់ចេះចង់ដឹងភាពជឿជាក់សេចក្តីក្លាហាននិងការជំនះតស៊ូមិនបោះបង់ហើយអ្វីដែលអស្ចារ្យគឺភាពជឿជាក់គាត់បន្តថាត្រូវជឿខ្លួនឯងទោះបីមនុស្សគ្រប់គ្នានិយាយថាអ្នកជាមនុស្សឆ្កួតក៏ដោយទី3ធ្វើតាមក្តីស្រមៃរបស់អ្នក Disney និយាយថាខ្ញុំជឿលើអ្នកបង្កើតថ្មីអនាគតនឹងក្លាយជាយុគសម័យដ៏អស្ចារ្យចូលគិតឲ្យលើសពីមួយជីវិតរបស់អ្នកប្រសិនបើអ្នកចង់ធ្វើអ្វីមួយឲ្យអស្ចារ្យពិតប្រាកដគ្រប់ក្តីសុបិនរបស់យើងទាំងអស់គឺសុទ្ធតែអាចក្លាយជាការពិតប្រសិនបើយើងមានសេចក្តីក្លាហានបន្តធ្វើអ្វីៗដើម្បីសម្រេចក្តីសុបិនទាំងនោះយើងត្រូវអភិវឌ្ឍភាពអត់ធ្មត់ឲ្យខ្ពស់ចំពោះហានិភ័យទី4គ្រប់គ្រងដោយផ្ទាល់ការគ្រប់គ្រងដោយផ្ទាល់សម្រាប់គាត់មានន័យថាការធ្វើឲ្យមានការគ្រប់គ្រងប្រកបដោយការច្នៃប្រឌិតទៅលើការងារនិងថែមទាំងធ្វើឲ្យគាត់អាចដឹងពីពេលណាដែលបុគ្គលិកត្រូវការហើយគាត់គឺនៅចាំគ្រប់គ្រងពីក្រោយជានិច្ចវាពិតជាសំខាន់ណាស់ដែលត្រូវប្រាប់បុគ្គលិកឲ្យធ្វើអ្វីមួយតែអ្វីដែលសំខាន់ជាងនឹងទៅទៀតគឺថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីជំរុញទឹកចិត្តពួកគេឲ្យធ្វើសកម្មភាពគាត់បន្តថាភាពជាអ្នកដឹកនាំគឺជាការជំរុញលើកទឹកចិត្តការបង្កើតថ្មីនិងការផ្ដោតអារម្មណ៍ទី5ដឹងពេលណាត្រូវធ្វើអ្វីDisney និយាយថាដើម្បីคล้ายជាសហគ្រិនមធ្យោបាយនៃការចាប់ដើមគឺឈប់និយាយហើយចាប់ដើមធ្វើសកម្មភាពទី1គិតទី2ជឿទី3សុបិននិងទី4ក្លាហានប្រសិនបើអ្នកដើរតាមជំហានទាំង4នេះគ្មានអ្វីមួយដែលអ្នកមិនអាចធ្វើបាននោះទេគាត់បន្ថែមថាចូលអ្នកកុំព្រួយបារម្ភនឹងការចាប់ដើមថ្មីរបស់អ្នកព្រោះថាប្រសិនបើអ្នកធ្វើអ្វីដែលអាចធ្វើបានឲ្យល្អបំផុតនោះការព្រួយបារម្ភនឹងមិនកើតឡើងទៀតទេអត្តកម្បាំងនៃភាពជោគជ័យរបស់ខ្ញុំគឺខ្ញុំបង្កើតក្តីសុបិនបន្ទាប់មកពីសោតក្តីសុបិននោះដោយហ៊ានប្រឈមមុខនឹងហានិភ័យគ្រប់បែបយ៉ាងពោលគឺអនុវត្តក្តីសុបិនរបស់ខ្ញុំនិងធ្វើវាឲ្យខ្លះជាការពិតសរុបសេចក្តីមកដើម្បីបំពេញក្តីសុបិនរបស់អ្នកចាំបាច់ត្រូវដឹងពេលណាត្រូវធ្វើអ្វី
ធ្វើតាមក្តីស្រមៃរបស់អ្នកគ្រប់គ្រងដោយផ្ទាល់និងផ្ដោតលើកេរ្តិ៍ឈ្មោះរបស់អ្នកដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ